តើឥឡូវយើងរៀនគណនាស្វ័យគុណតទៀត។ ឥឡូវយើងមើលលំហាត់លេខ6 យើងកុំភ្លេចរូបមន្តនេះ បាទ។ អញ្ចឹងរូបមន្តឯកលក្ខណៈភាពហ្នឹងយើងត្រូវចាំមករហូត។ ចំពោះលំហាត់លេខ6 គេថា7ណា 7ហ្នឹងគឺស្វ័យគុណគឺដក 3x បូកជាមួយនឹង2 រួចទៅយកទៅគុណជាមួយនឹង7ដូចគ្នា ប៉ុន្តែស្វ័យគុណហ្នឹងគឺដក 7x ហើយបូកជាមួយនឹង3ណា បាទ។ អញ្ចឹងកន្លែងហ្នឹងត្រូវធ្វើម៉េចវាស្មើនឹង7 ប៉ុន្តែយើងមើលណា ប៉ុណ្ណេះគឺជាទម្រង់របស់ n ហើយប៉ុណ្ណេះគឺជា m ហើយអញ្ចឹងយើងសរសេរមកអានេះតំណាងឲ្យ n ណា នេះគេតាំង n ខាងនេះណា រូបមន្តអានេះគឺតាំងឲ្យ m។ អញ្ចឹង a ស្វ័យគុណ n គុណ a ស្វ័យគុណ m ស្មើ a ស្វ័យគុណ n បូក m ហើយយើងដំបូងយើងសេ n មក អញ្ចឹងយើងសេដក 3x បូក2បូកជាមួយនឹង បាទ នេះសញ្ញាបូកហ្នឹង បាទ នេះគឺរូបមន្តណា រូបមន្តសញ្ញាបូកហ្នឹង អានេះសញ្ញាបូកនេះ m បាទ m របស់យើងគឺបើកវងកញ្ចក់បន្តិចមកដក 7x បូក3ណា បើកវងកញ្ចក់អញ្ចឹងសិនណា អបន្តមកទៀតបានស្មើនឹងនេះ7។ តោះឥឡូវយើងសរសេរមកគឺដក3 បាទ x បូកជាមួយនឹង2 ឥឡូវយើងធ្វើការពលាតសញ្ញាបូកចូលទៅ បូកគុណនឹងដកចេញដក 7x បាទ បូកគុណបូកចេញបូកណា បូក3 ហើយត្រង់កន្លែងហ្នឹងគឺយើងត្រូវស៊ីសងផ្នែកណា x តាម x គ្នាវា លេខតាមលេខគ្នាវាណា ចំណាំផងស្មើនឹង7ណាមក។ អញ្ចឹងបើសិនជាយើងសង្កេតមើលដក 3x និងដក 7x ដកហើយដកទៀតណា ដូចថ្ងៃហ្នឹងដកដលងអស់3គុំ ស្អែកដក7គុំទៀត ដកសរុបបាន10គុំ។ អញ្ចឹងអានេះវាស្មើនឹងដក10អីគេ ដក 10x ណា បាទ។ ហើយបើ2នេះបូកជាមួយ3នេះ5 អញ្ចឹងបូកជាមួយនឹង5 អូខេ។ អញ្ចឹងចម្លើយរបស់វាគឺ7ស្វ័យគុណដក 10x បូក5។ តោះដើម្បីឲ្យកាន់តែច្បាស់ ឥឡូវយើងសាកធ្វើលេខ7មួយទៀតមក។ តើឥឡូវយើងមើលលេខ7 គេថា3 បាទ ស្វ័យគុណដំបូងនោះគឺ3ដកជាមួយនឹង 4x បាទ គុណជាមួយនឹង3 បាទ ស្វ័យគុណគឺដក5បូកនឹង 6x។ តោះចឹងគ្រូសរសេរចុះបន្តបន្តិចហើយដើម្បីងាយស្រួល។ តោះអញ្ចឹងស្មើនឹង3 អញ្ចឹងដំបូងយើងសេស្វ័យគុណនេះមក អានេះ n អញ្ចឹង3ដក 4x បូកជាមួយនឹង m បាទ m របស់យើងគឺដក5បូក 6x ណា បាទ។ អញ្ចឹងស្មើនឹងអីគេ? បាទ ស្មើនឹង3ស្វ័យគុណ បាទ ស្វ័យគុណដំបូងគឺយើងសរសេរមក3 បាទ ដកជាមួយនឹង 4x នេះ បន្តមកទៀតយើងគុណពលាតសញ្ញាបូកចូលមក អញ្ចឹងយើងបាននេះ បូកគុណនឹងដកដកណា ដក5ណា គុណពលាតសញ្ញាដកចូលទៀតមក សញ្ញាបូកចូលទៀតមក បូកគុណបូកបូកណា បាទ បូក 6x ហើយបន្ទាប់មកយើងស៊ីសងផ្នែក x តាម x លេខនេះតាមលេខ អញ្ចឹងស្មើអីគេមក? អញ្ចឹងស្មើនឹង បាទ 3ស្វ័យគុណស៊ីសង x តាម x មុនមកនេះ ដក4បូក6 យើងយកមេគុណវាស៊ីសងគ្នា យកសញ្ញាតាមលេខធំបូកណា 6ដក4សល់ប៉ុន្មាន 2x អានេះ3យកមកដកមួយ5មក យកសញ្ញាតាមលេខធំសញ្ញាដក យកលេខធំដកលេខតូចសល់2 អញ្ចឹងចម្លើយគឺ3ស្វ័យគុណ 2x 2x ដក2។ អូខេ បន្ទាប់ពីយើងដឹងរបៀបធ្វើហើយ យើងធ្វើខ្ទង់ផ្សេងមក។